ើគួរចរចាប្រាក់ខែបែបណាពេលសម្ភាសការងារការចរចាប្រាក់ខែអំឡុងពេលសម្ភាសការងារគឺជារឿងមួយដែលមនុស្សភាគច្រើនគិតថាជាដំណាក់កាលមួយដ៏ពិបាកពួកគេពិបាកសម្រេចចិត្តថាតើគួរនិយាយយ៉ាងណាដើម្បីចរចាប្រាក់ខែឲ្យបានសមល្មមនិងចំណេះដឹងនិងបទពិសោធន៍ដែលខ្លួនមានខាងក្រោមនេះគឺជាគន្លឹះមួយចំនួនគួរពិចារណាពេលចរចាប្រាក់ខែ1ឲ្យតម្លៃខ្លួនអ្នកទៅតាមមុខតំណែងប្រហាក់ប្រហែលមានន័យថាអ្នកអាចលើកឡើងនៅតម្លៃប្រាក់ខែប្រហាក់ប្រហែលទៅនឹងទីផ្សារបច្ចុប្បន្នពោលគឺដូចទៅនឹងមនុស្សដែលធ្វើការក្នុងវិស័យឬផ្នែកដូចគ្នាគួរឲ្យតម្លៃខ្លួនអ្នកឲ្យស្មើពួកគេដោយស្របទៅតាមចំណេះដឹងជំនាញនិងការសិក្សាផងដែរ2លើកឡើងពីចំនួនប្រាក់ខែច្រើនជាងមុនសម្រាប់អ្នកធ្លាប់ធ្វើការងារពីមុនពិតណាស់ដែលចង់បានប្រាក់ខែបានច្រើនជាងមុនដោយសារការអភិវឌ្ឍនិងតម្លៃពីមុនខុសពីបច្ចុប្បន្នត្រង់ចំណុចនេះអ្នកអាចលើកឡើងនៅចំនួនប្រាក់ខែឲ្យបានច្រើនជាងមុនព្រោះថាមានភាគតិចណាស់ដែលអ្នកសម្ភាសសួរអ្នកអំពីរឿងប្រាក់ខែពីមុន3លើកពីហេតុផលមួយចំនួនក្នុងការចរចាអ្នកលើកពីហេតុផលមួយចំនួនអំឡុងពេលចរចារឿងប្រាក់ខែដោយលើកពីហេតុផលដែលសមស្របទៅនឹងស្ថានភាពជាក់ស្ដែងនិងប្រកាសថាអ្នកស័ក្តិសមនឹងទទួលបានប្រាក់បៀវត្សដែលអ្នកចង់បាននោះ4លើកឡើងពីអ្វីដែលអ្នកអាចចរចាបានចំណុចចុងក្រោយអ្នកគួរលើកឡើងពីអ្វីដែលអាចចរចាហើយវាស័ក្តិសមសម្រាប់អ្នកអ្នកអាចស្នើសុំនៅចំនួនទឹកប្រាក់ណាមួយដែលកាត់ចេញពីការជជែកគ្នានិងស្រុះស្រួលគ្នា